លេងទៅលើ Gusen ដែលជា hero មុខដូចខ្ញុំហើយចំណែក I Top គាត់លេងទៅលើបាទ Aldous ហើយនឹងយើងឃើញមាន2 hero បាទយើងឃើញមានខ្វៃគាត់លេងទៅលើអ្នកខ្លានបង្គួយធុងហ្គេហើយចំណែក I Thamus ត្រូវបានលេងដោយ Fa ហើយ Timo លេងការ៉ារ៉ាផងដែរបាទបាទអញ្ចឹងទៅលើខាង team បាទ Cram គឺមាន Astrop ធ្វើការលេងទៅលើ Xbox Axel ធ្វើការលេងទៅលើ Tesla Nike ធ្វើការលេងទៅលើ Harrit បាទយើងធ្វើការលេងទៅលើ Kaja ជាមួយនឹង Kobay ធ្វើការលេងទៅលើ Liamon បាទ Daymake Fighter Fighter ទៅ Daymake វិញហ្នឹងអ្នកនរគ្នាបាទកដាបាតកម្មបដាបដាហើយបាទនាំគ្នាមកជុំគ្នាគប់នឹងថ្មគប់អីបដាបដាហើយឥឡូវយ៉ាងណាវិញគាត់នៅតែអាច farm កដាបានអត់ទាន់ទេបាទអូគាត់អាចនឹងឆៃដល់ឃើញគេចូលមកស៊ីកាទៀវផ្ទះគាត់អស់ពីចានបាទបាទតែមើលថាស៊ីនោះហើយដើរឆៃឬក៏ស៊ីដោអត់លុយខ្វាយខ្លាយទេអូយបាទប្លន់បាត់ទៅហើយស៊ីកាទៀវប្រចាំថាចាក់ខ្វាយមកគូទៀតអំបាញ់វិញបាទកន្លែងមកដើរចេញឲ្យលុយទេបាទគាត់គិតថាគាត់ទៅឆែកម៉េបឲ្យដឹងថាគេធ្វើអីនៅក្នុងឡែនយើងតែគាត់សោះស្ដាយគេជុំគ្នាដល់តពុននេះល្អត្រង់ skill អាតលាក់ធំសាំងរបស់ hero Xbox នឹងទាញគេមកក្រោយទៀតទាញមកក្រោយវិញបាទមិនខ្ញុំជឿថាខ្វាយគាត់គិតថាគេបាយគាត់រត់ដាច់ទេគាត់តាន់ hero គាត់តែទាញមកក្រោយនោះគឺធ្វើឲ្យ team Xbox ច្រឡំស្ដោះ team Cram មាន damage ច្រើនមែនទេនៅក្នុងការវាយទៅលើខ្វាយបាទចាំគាត់រៀបចំពួនលេងបានល្អនេះបាទឃើញថាឥឡូវទីម៉ូជាមួយនឹងកុបៃបាទបាទជាសារការរៀបចំឡែនដែរបាននិយាយហ្គេមនេះ Double Fighter សម្រាប់ខាង Team Fight Club សិតតែ Fighter of the Best Fighter in the game ហើយសិតតែជា Fighter ដែលអាចវាយទៅលើ Hero Leomon បាទអ្នកទាំងអស់គ្នាស្គាល់ហើយ Pick Frog ដោយអត់ទាន់និយាយហ្គេមហ្នឹងអត់មានអមឆ្វេងទាំងពីរបាទអត់មានអមទាំងពីរពួកគាត់បដាប់ទៅលើហីអូយ៉ាមានអមទាំងពីរមួយគឺ Double អូបាទផ្លឹងខាងលើ First Blood បាត់ទៅហើយបាទអូ Second Blood Time ទៀតបាទសំទោសតែណាមិញ SS ត្រូវហើយអត់មានអមទាំងពីរប៉ុន្តែឃើញថា X របស់ X Top គឺជា Team ដែលដើរទៅលើ Fighter គាត់មាន Two Fighter ចំណែក X Team គាត់មាន Double Mage បាទមាន Assassin Mage និង Mage Cool the Mage អូបាទបោបាទឃើញថាលើនៅផ្លូវបំធំឡែននេះបាទអៀងធ្វើការដកថយមួយសិន Nike កំពុងធ្វើការ Focus បាទ Timo តែរបស់ Team X Top នេះបើសិនជាគាត់ឡើងក្រុមតន្ត្រីគឺនឹងប្រយ័ត្នបាត់កោបៃបាទឡូឆោមួយសិន FIFA បាទអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាបាទ Thamu គឺជាប្រភេទ Hero មួយ Counter ទៅលើ Liamon ផងដែរជាមួយនឹង Early ប៉ុន្តែទៅលើ Land Game ខ្ញុំអត់អធានໃຫយទេបាទព្រោះថាឡើងទៅលើទឹកដៃ Player ក៏ដូចគ្នាជាមួយនឹងបាទលុយនៅក្នុងកប៉ៅរបស់គាត់បើសិនជាលុយក្នុងកប៉ៅរបស់គាត់ក្រែបាទគឺ Easy តែបើលុយតិចគឺពិបាកអីបាទបាទខ្ញុំមិនដែរនៅកលែកលាជុំគ្នានៅកន្លែងហ្នឹងបាទតែគាត់ឆែកម៉េបគ្នាបានល្អនេះគ្នាផងដែរជាមួយការលេងរបស់ពួកគាត់បាទម៉េបដាក់គ្នាស្គៀមស្គៀហកបាទ Nike កន្លែងនេះតធៀមបែកកាអាទី1ឆែកពី Nike ចាប់ទៅលើ Far បាទតធៀមខំនៅតែអាចវាយបានបាទល្អមែនទែនល្អមែនទែនពីអាត្រាប់មិនគូបាទច្នៃគ្នីហកឈោះទៅមួយកន្លែងនេះចាប់ទៅលើឯងបដាច់យកទៅលើឯងមកស្រឡៃទាំងអស់អត់ធន់មានទីម៉េកទេកន្លែងនេះកាច់ចកែមួយសិនបាទគប់បាយកពួតដេញវាយបាទក្តីអាចមានគ្រូធ្នាកន្លែងនេះអត់មានស្គីលទេគប់បាយបដាច់យកទៅលើក្តីបាទស្រឡៃបាត់ទៅហើយកាក់ជាប់តែម្ដងសម្រាប់ក្តីបាញ់មិញក៏គាត់ថាមួយខ្មាច់គាត់អាចដាច់ឯងបានតែគាត់សរសើរមិនអាចដាច់បានយ៉ាចូលមកបាទយ៉ាកាច់ចកែមួយចេញពីទីម៉ូអូបាទល្អមែនទេតែគាត់អាចលួចទៅលើបាទបាទថតថតបាទណាទេថតថត has been slammed មកនៅលើខាង team crime បាទប្រមុកអាទីមួយកន្លែងនេះខ្វាយចង់ចាប់ទៅលើអៀងតែអៀងអត់ទាន់ដាច់ទេបាទយ៉ាងណាមិញ Nike ប្រាច់យកទៅលើខ្វាយបានសម្រេចបាទ Nike កំពុងតែមួយស្មារតីជាមួយនឹងបាទមានការរំខានពីទីមកផងដែរ Nike ទៅបាត់ទៅហើយកន្លែងនេះបាទភៀមចូលមកជួយនៅតែគេវាយដាច់បាទចូលរួមសោះតែសម្រាប់គាត់តែអំបញ្ញមិញនេះនៅតែមិនអាចលួចទៅលើ
បាទលួចថោថោបានទេនៅតែបានទៅលើធីមក្រាបប៉ុន្តែយ៉ាងណាវិញបន្ទុក6ទូនិង2ដែលធីមក្រាបជាអ្នកនាំមុខទៅលើធីមហើយថប់អញ្ចឹងដោយតែបាននិយាយហ្គេមនេះចាំមើលថាត្រារបស់ថប់វាយបានឬក៏មិនបានដោយតែបាននិយាយគឺត្រារបស់ពួកគាត់គឺសិតតែជាហេរ៉ូខ្លាំងខ្លាំងទាំងអស់តែម្ដង Fighter of the Best Fighter យកមកទាំង2តែម្ដងថាមូសជាមួយនឹង Aldo សិតតែជាហេរ៉ូ Fighter ខ្លាំងខ្លាំងនៅក្នុងហ្គេមរបស់យើងតែថាមូសគឺវាយស្រែស្លាហើយទុក Aldo វាយ Leo Bot មើល Let Game មក Asset វាយគ្នាសាហាវជាង Hollywood ទេបាទបាទគេថាលើ Aldo បាត់បង់ជីវិតរបស់ Astrop បាទ Initiate Retreat បាទក្តីកន្លែងនេះជាមួយនឹងខ្វាយ Astrop ជាមួយនឹង Archel តាជាមួយគ្នាតែម្ដងពីររូបហ្នឹងបាទបាទឥឡូវគេស្គាល់វាយគ្នាមកណែចាំមើលតិចទៀត Let Game វាយគ្នាសាហាវនៅ Hong Kong អ្នកគ្នាចូលដាក់យកតែម្ដងត្រាស់នេះគឺត្រាស់ហើមកវាយមកម្ដងហើលេងទុកមកវាយគ្នាបាទ Nike កន្លែងនេះតែឯងតែប៉ុណ្ណោះទីម៉ូចូលទៅធ្វើបានអៀងបាក់អាទីបាត់ហើកន្លែងនេះដាច់បាត់បងជីវិតយ៉ាងណាមិញ Nike នៅតែអាចវាយបានសោះជាមកកងចុកក្រោយបាត់បងជីវិតមកក្តីវិញទៅហើយបាទបាទ Red Kill ម្នាក់មួយស្មើតែប៉ុណ្ណោះអំបាញ់មិញបាទបោះបារ៉ាខ្រាក់បានល្អពីអ្នកខ្លាមកគួយធំគេបាទខ្វាយបាទបិទផ្លូវបានល្អដើម្បីគ្នាមកក៏ថយមកខាងក្រោយអញ្ចឹងអំបាញ់មិញនេះគឺបាទយកបានម្នាក់មកគ្នាស្មើគ្នាអញ្ចឹងគ្នា8ទៅ3ធីមខ្លាមនៅតែអាចនាំមុខទៅលើខាងធីម X Top ប៉ុន្តែយ៉ាងណាវិញបាទអាចថាក៏មិនខ្វល់ដូចគ្នាផងដែរគាត់មានយុទ្ធសាស្ត្រលេងនៅក្នុងការទប់ដោយសារតែ game ទៅ early trend នៅស្មើគ្នាឬជា objective បានទៅលើធីមក្រាមមួយមុនផងដែរជាមួយនឹងការវាយទៅលើ Total មុនហ្នឹងបាទផ្លូវលើបាទ Hard Rock មិនដាច់ក៏ផ្លូវមួយបើថាក្តីអាចចូលទៅបាក់កន្លងអីបាទចាបាទពីខ្វាច់ប៉ុន្តែអត់ចាប់ទៅលើបាទអាស្ត្រុកទេខ្វាយជាអ្នកចូលមកចាប់កន្លែងនេះយ៉ាងណាមិញក្តីអស់អាទីបាត់ហើយបាទបាត់ផ្លូវធ្វើបាបខ្លួនឯងបាត់ហើយបាទទីម៉ូកន្លែងនេះបាទខ្វាយមិញក៏ដឹងថាបើគាត់បុកអាទីគេអាច flick គេអាទីគាត់ដូចគ្នាប៉ុន្តែគាត់បាទសាក់មកអាទីបាទគេ flick គេផុតចឹងយ៉ាងណាវិញមិនអាចវាយបាទដាច់ទៅលើអាថតបានទេបាទថតៗ has been slain បាទ free free តែម្ដងជាលើកទី2សម្រាប់ខាង team crab ចឹងយ៉ាងណាវិញសមាជិក team x top គឺយើងចាញ់ទៅលើ objective បន្តិចដោយសារតពងគាត់ដាច់មួយហើយប្រកបមែនសិនបាទអាយ៉ាអាឌូអាយថតកន្លែងនេះបាទត្រូវបាត់ទូសាន់យ៉ាងណាមិញគប់បៃចូលវាយដល់ក្នុង trend កន្លែងនេះបាទនាំមកបានមួយគ្នាទៀត9ទៅនឹង3សម្រាប់ team crab យ៉ាងមិនដែរបាទខ្វាយម្នាក់ឯងតែប៉ុណ្ណោះតាទៅបានទៅហើយកន្លែងនេះបាទបាត់បងជីវិតតែម្ដង4រូបទៅនៅបាទផ្លូវប៊ូថុំឡែនអញ្ចឹងគឺគាត់ចូលមកបាទខែទៅលើ Tower ប៉ុន្តែ Tower បាទគឺអត់អីទេចូលរងគ្នាម្ដាយទៅដាច់យកទៅលើខ្វាយតែម្ដងបាទចាស់ស្មាជិកធីម X Top សងគ្នាតែ3-4នាក់ទេកន្លែងនេះប៉ុន្តែបាទអត់ទាន់មានបញ្ហាទេមិនទាន់មានការបុកជេរទេតែយើងអ្វីដែលបារម្ភនោះគឺសមាជិកធីមខ្លាំនាំមុខ10ទូនិង3 kill នាំមុខរហូតតែម្ដងមកឡើងម្ដងទីដងតិចជាមួយធីម X Top អាច comeback បានឬក៏មិនបានហើយយើងចាំមើលធីម5ស្មើនឹងទៅជាយ៉ាងណាព្រោះថាត្រាប់មួយនេះភីកមកសិតតែ fighter បាទទុកមកវាយតែម្ដងដូចរបាននិយាយ Tresla បាទក៏យកតែមានជាមួយខាងមូចាំស្វាគមន៍ក៏ដូចគ្នាផងដែរជាមួយនឹង Ando ចាំវាយជាមួយនឹង Leo Mod បាទហើយ Mate ដល់ទៅ2សម្រាប់ខាងធីម X Top ផងដែរសម្រាប់ Cram ក៏គាត់មាន10 Mate ដូចគ្នាផងដែរជាមួយនឹង Xbox បាទហើយនឹងបាទ Harit ផងដែរបាទសិតតែជា hero ខ្លាំងបាទឃើញថាលើមានការប៉ះគ្នាទៀតកន្លែងនេះអៀងបើកអានទីចាប់ចុកលើដីបាទតាមភូកន្លែងនេះប្រាច់យកទៅលើការចាកុបបៃអ្នកឯងតែមនុស្សផាកពោះដីបៃលើកុបផាណៃកឺប្រាច់យកទៅលើខ្វៃទីមកកន្លែងនេះដល់ថយមួយសិនណៃកឺទៅបាទហើយអាក់ចែកបើកអានទី1ចាប់ចុកទៅលើស្ដីបាទហើយកន្លែងនេះបាទ1ទល់3បាទ3ទល់1 1ទល់3កន្លែងនេះអាក់ចែកទៅអាចដល់ខ្លួនចាញ់បានកុបបៃជាមួយនឹងអាស្ត្រុកចូលប្រទាំងឲ្យកន្លែងនេះមិនដៃចុងក្រោយអត់បាទគូសិនអូស្គីបាទហើយទីមកក៏អត់បានណាក្នុងការវាយផងដែរថយបណ្ដារះបណ្ដាដូចគ្នាអស់ខៀល3ទៅនឹង2ដែលធីម X Top ដឹងថាយើងអាចធ្វើបានតែប៉ុណ្ណឹងទេយ៉ាងណាវិញមិញ3ទៅនឹង2គឺត្រេតខៀលគ្នាបានល្អមែនទែនតែវាយគ្នាផ្លូវកណ្ដាលបាយនេះតែដូរកលាករដូចវាយកលាការអញ្ចឹងបងប្អូនជាពិសេសគឺខ្លាចការហក់ចូលមកផ្ទុះធំសាំងចុងក្រោយបើអាត្រង់មិញនៅតែបាត់ច្រានសមាជិកធីម X Top មួយទៀតបាទអញ្ច
ចឹងយើងចាំមើលថាការចែកគ្នាលេងនឹងទៅជាយ៉ាងណានៅពេលដែល game កាន់តែខិតចូលទៅដល់ late game បាទវាយគ្នា early game ហ្នឹងគឺពួកគាត់មាន position វាយ2 3តាំងអេសចឹងនៅពេលដែល team fight ម្ដងគាត់តែឆ្កោះ skill គាត់តែមានអ្នកដែលចាំចូលមក support skill ដោយសារតែ team នីមួយៗមាន skill AoE ច្រើន skill crowd control ស៊ីដុំច្រើនអញ្ចឹងគាត់អាចចូលម្ដងជុំគ្នាគាត់នៅវាយម្ដងហើយម្ដងទៀតសាហាវម្ដងទៀតដូចតែបាននិយាយ late game គឺដឹងតែវាយសាហាវហ្មងបាទ fighter វាយ fighter មេវាយមេអូបាទគេថាលើរបស់ក្ដីកន្លែងនេះបាទសាច់2លានមកចូលគួរឲ្យសោកស្ដាយសោះជាបន្តិចព្រួយគាត់មួយបាទចង់មកអំបាញ់មិននេះបាទគុំមកចូលល្អជីកបាទចឹងយើងចង់ចាប់ដើមការប្រកួតរបស់យើងជាបន្តទៀតផងដែរបាទឃើញថាឡើងមានការ invert farm ទៀតហើយកន្លែងនេះបាទយ៉ាងណាមិញផងវាយនេះដូចគ្នាផងក៏វាយនេះដូចគ្នាកន្លែងនេះអាដូវត្តបងជីវិតបាត់រហោរបស់ Niker បាទទៅហើយ Axel បាទហក់ចូលទៅមួយបិចេញក្តីកន្លែងនេះក្តីម្នាក់ឯងតែម្ដងក្តីបដាច់យកទៅលើ Axstrong បានសម្រេចបាទអាក់ចែកកន្លែងនេះសតជាបកងចុងក្រោយទៅបាត់ទៅហើយបាទតាន់យ៉ាងនេះបាទនេះជាចំណុចអត់របស់ Hero Teresa ណាមិនបើសិនជាគ្នារបស់គាត់នឹងជុំគ្នាគាត់អូកាឡាបានច្រើនទៀតតែគាត់សោកស្ដាយដែលគ្នារបស់គាត់នៅ2 kill បានយ៉ាង free តែម្ដងតែមិនក៏ Aldo គេបាយដាច់នឹងផ្លែស្រង់នេះដែរ2 kill គ្នាទៅវិញទៀតបាទ Niker ក៏ប្រាប់ដេញវាយទៅលើ Fa តែអត់ទេកន្លែងនេះអូបាទ Niker ធ្វើបានល្អមែនតើកន្លែងនេះបាទអៀងបដាច់យកទៅលើទីមកយ៉ាងណាមួយខ្វាយមកបានមក2នោះកន្លែងនេះបើកអាទី1បាទបាទ Niker Niker មិនលោតតែលោតតែពត់អាទីគាត់លោតតែបានល្អដូចគ្នាបាទឡើងប្រហែលតាំងបាទស៊ីតតែបានល្អមែនតើដៃលឿនមែនតើចំពោះការលេង Hero Harris បាទបាទគេថាឡើងគប់ไฟកន្លែងនេះបាទចូលមកចាប់ទៅលើក្តីក្តីម្នាក់ឯងកន្លែងនេះទៅបានហើយបាទបាយជាយើងខកបាទជាយើងដកចាញ់យ៉ាងណាមិញអាដូទៅបាត់ទៅសួតអត់ទៅ Niker បាត់បងជីវិតទៅលើ Niker បាត់ហើយបាទយ៉ាងម៉េចដែរបាទកលាកាសទំនន់ធ្ងន់របស់ធីម X ថប់មកដល់ហើយបាទគឺ Aldo អាចថប់ម្ដងនេះគាត់ថាគាត់ជុកខ្វល់ហើយបាទមុននឹងលេង Cloud ត្រូវវាយ late game គឺពិបាកបន្តិចអញ្ចឹង game ហ្នឹងក៏គាត់នៅវាយ late game នេះគ្នាប៉ុន្តែក៏សុំ Old Stake យក500 Stake សិនបាទដើម្បីចូលវាយសមាជិកធីម Crab ប៉ុន្តែជាមួយសមាជិកធីម Crab អាចទប់ជាមួយនឹងBig right hand របស់គាត់បានដែរទេបាទគេ fan hand boy ខ្លះការប៉ាគ្នាទៀតហើយកន្លែងនេះកុំបៃព្យាយាមចាប់ទៅលើប៉ាបាទអាយថប់ stun ជាប់ទៅលើកុំបៃបាទគូបៃដែរឯងខ្ញុំមិនមែន Niker game មុននេះកំសងសឹកខ្ញុំបាទតាំងទៅរួចបាទមកដៃអស់ជាមកទុំប៉ុន្តែយុទ្ធសាស្ត្រនៅតែអាចនិយាយបានថាទៅលើ team fight ដោយតែបាននិយាយ late game គឺបាទគាត់វាយប៉ះដៃដូរកាឡាក៏បានល្អគាត់តែចូលម្ដង5ស្មើបាទចូលម្ដង2ម្ដង3វាយគ្នារហូតទាល់តែចប់និយាយទៅសត្វតែជា hero ដែល team fight គឺចែកកន្លែងគ្នាវាយម្ដងម្នាក់ម្ដងម្នាក់ម្ដងម្នាក់អត់អាចចូលទៅ see skill crowd control របស់គេបាទអូ slow បាទសំភួយគាត់ម្ដងទៀតបាទក្រុមការងារជួយមើលចឹង game ចាប់ដើមមកវិញបាទកសុំសំឡេងហូលលើទឹកចិត្តឲ្យ team នឹង2មួយមក initiate retreat initiate retreat បាទឥឡូវយើងត្រឡប់មកមើលការប៉ះគ្នានៅផ្លូវមិត្តកំពុងតែធ្វើការឆ្លងគ្នាលេងៗផងដែរបាទរៀងឆ្លងគ្នាប៉ុន្តែ map របស់ពួកគាត់គឺល្អមែនតើបាទនិយាយទៅមានអ្នកចែកគ្នា farm អ្នកចែកគ្នាបុកមានអីនិយាយទៅធ្វើបានល្អមែនតើជាពិសេសគឺអ្នកឆែក map របស់ទីម2ប៉ុន្តែដាក់អាទីខំហើយបាទអ្នកក្លាហានម្ដាយដាច់បាទមកអត់ទាន់ទេដាច់ប៉ុនមុនបាត់ហើយក្តីឡៃនេះជាយើងវាយមួយស្បាជំរងដាច់កោក្រៃដាច់កោទៅលើដាច់កោបាទស្ដាច់ចំណាមិញបាទអៀងផ្ដាច់យកទៅលើខ្វៃបាទណាទីមកផ្ដាច់យកទៅលើក្រៃនេះកុំបីគាត់ជួយគាត់ចំណៃអាក់ស្រុកអាក់ស្រុកព្រះអាយតែប៉ុណ្ណោះបាទនេះយកវាយអំបានដែរទេនៅពេលដែលសមាជិកធីមនៅសល់តែអាក់ស្រុកតែប៉ុណ្ណោះធីមក្រាមយ៉ាងណាមិញក៏កដឹងនេះគ្នាថាគាត់គួរតែអាចធ្វើអ្វីបានផ្សេងទៀតចឹងយ៉ាងណាមិញចាំមើលថាគាត់អាចវាយបានដែរទេហើយអេសដូចតែបាននិយាយ late game គឺធីមអេកថាប់គឺយើងបាក់ខ្លាំងមែនតើជាមួយនឹងគាត់មានអាឡដោជាងអាឡដោគឺ late game គឺគាត់អស់ស្តេកបានច្រើនវាយបានខ្លាំងមែនតើចាំមើលថា
លេងហ្គេមនៅតែអាចបាយបានដែរទេបាញ់ហែដល់តាមតាមរបស់ខាងទីក្រាមគឺស៊ូមិនរួយបាទត្រេសឡាក៏ដូចជាលេអមតគឺស៊ូមិនរួយទេមកជាមួយនឹងឌីមេករបស់ខាងធីមអេថាបាទតែបាននិយាយ Fighter of the West Fighter តែម្ដងបាទតែគាត់រើសមកជ្រៀងថាមូសហើយនឹងអាល់ដោះយកមកវាយត្រេសឡាហើយនឹងលេអមតចំណែកឯមេកទាំងពីរ Assassin មេកហើយនឹងមេកហ្វូឌីមេកគឺកាការ៉ាហើយនឹងអូជួយបាទឃើញថាឥឡូវមានការប៉ះគ្នាទៀតហើយកន្លែងនេះអៀងជាមួយនឹងណាក់ក៏ផ្លត់ស្នៀតបាត់ហើយខ្វាយបាទបុកអាទីខុសបច្ចេកទេសបាទយ៉ាងណាវិញគាត់ដឹងថាគេអាចគេចដូចគ្នាតែបើសិនជាគេអត់មានអីគេចមកអាទីហ្នឹងគាត់អាចផ្លាច់បានអញ្ចឹងយ៉ាងណាវិញខ្វាយគាត់ក៏មិនខ្វល់ដូចគ្នាបាទយើងសួរអ្នកទាំងអស់គ្នាកន្លែងមើលជាមួយនឹងបាទអាយធីមរបស់ Gushen បាទគឺ farm លឿនមែនតែនបាទកោសរីបាទអីបាទតែគាត់តែអាយធីមពួកខ្ញុំខ្ជិលជម្រាបអ្នកអរគ្នាទស្សនាបានហើយបាទហ្គេមមានលំដងបាននាទីទី12បន្ទុកខៀល12តូននឹង18ដែលធីមអេថាព្យាមខំបែកខៀលមកវិញផងដែរដូចតែបាននិយាយលេតហ្គេមបើសិនជាធីមបាទខ្លាំង performance បានល្អទេអាចនឹង fail របស់ធីមអេថាទីគ្នានេះតែគាត់មានអាល់ដោះចឹងលេតហ្គេមខ្លាំងមែនតើបាទអញ្ចឹងយើងមកវិញតិចតិចនៅតែបន្តបើសិនជាគាត់មានហេរ៉ូចាប់ហេរ៉ូអាយ៉ាទៅកន្លែងនេះអៀងផ្លាស់ប្ដូរជីវិតផ្ដាច់ចូលទៅលើបាទទីម៉ូបាទឃើញថាចូលមកវាយកន្លែងនេះចាប់ទៅលើអាក់ត្រុកវិញបានដូចគ្នាបាទផ្ដាច់យកពីហ្វាយ៉ាងណាមិញបាទផ្ដាច់យកទៅលើអៀងវិញបានស្រេចបាទតាត់មួយបាទអូមែនទែនមួយវាយ3កន្លែងនេះអាយថប់បាទចាយលើអាក់ត្រុកដល់បោខៀលបាទបាទដៃរំលែកជាគុនមកដៃផងចង់ដៃផងចង់ទីមេឆ្លាតមែនទែនអាយទៅអូចុះមួយដៃអាចទៅបាត់ទៅវាយឈឺមែនទែនបាទបងចឹងយាមមកសមាជិកធីមក្រាមសតម្នាក់ឯងតែប៉ុណ្ណោះមើលនាងមកថាអីបាទខ្ញុំអត់ចង់វាយមិនឯងថាឯងគេមកគេវាយវាយខ្ញុំមកទៅតាក់មុនហើយបាទតែហារ៉ាវាយមិននេះគឺថយបន្តនោះទេគ្រូផៃក៏មិនអាចវាយដូចជាមួយនឹងឯងថប់ដូចគ្នាដូចតែបាននិយាយលេងហ្គេមអាល់ដូគឺវាយឈឺខ្លាំងមែនតើបាទចឹងក៏សុំឡើងតែគាត់ចូលមកលួយបាទអាទីមកកន្លែងនេះទៅហើយគ្រូផៃមួយដៃជាងពាក់កណ្ដាលមួយដៃដាច់មកតែហើយល្អមែនតើបាទសម្បីតែឡនគឺមិនឆ្ដៃគូរបស់គាត់ដូចគ្នាថ្ងៃនេះគឺហ្គេមមួយនេះគឺអាចថប់វាយទាំងអស់តែម្ដងបាទជាមួយនឹងលេងហ្គេមគាត់អូស្តេចច្រើនមែនតើចឹងយ៉ាងណាវិញគ្រីមក្រាមនៅតែអាចខំបែកបានទោះបីជាធីមហ្វាយមានអាចថប់ឌីមេចច្រើនក៏ដោយបាទគាត់មានហេរ៉ូចាប់មានហេរ៉ូអីមានខាចាមនីចាប់ទៅអាចលេងបានដូចគ្នាប៉ុន្តែបើសិនជាគាត់លេងមិនអាចចាប់ទៅលើអាដរបានទេគឺអាដរវាយឈឺខ្លាំងមែនតើសម្រាប់ហ្គេមមួយនេះបាទទាំងវាយទាំងតាន់លេងហ្គេមអាដរសាហាវមែនតើបាទបាទឆ្នៃអេឡូតកំពុងតែធ្វើដំណើរបាទមកបដាបដាផងដែរនៅផ្លូវប៊ូឈុំឡែនបាទអ្នកនរគ្នាអាចមើលទៅលើការឈរជើងរបស់ពួកគាត់បានបច្ចុប្បន្នបាទអ្នកនរគ្នាអាចមើលទៅលើលេខដែលលោតនៅពេលដែលអាចថប់វាយម្ដាយម្ដាយបាទជឿមែនតើជាផ្សេងនៅពេលដែលបុកអាល់ទីនឹងតែម្ដងអញ្ចឹងយ៉ាងណាវិញហ្គេមមកដូចជាមានលំនឹងសម្រាប់ធីមទី2ធីមទី2ដឹងនេះគ្នាហ្គេមនៅតែអាចមិនអាចបង្កកំហុសបានទេអេសិនបើសិនជាមានកំហុសណាមួយធីមម្ខាងទៀតអាចនឹងយកចិត្តជំនះមកលើយើងបាទហើយយ៉ាកន្លែងនេះបាទអាដូសរបស់អាចថប់បាទបាន10 stake free free តែម្ដង2 tower អាយ៉ាចូលបាត់ផ្លូវមុនអាយ៉ាតិចតិចមួយនេះបានល្អមែនតើអូហូល្អមែនតើតាក់ប្រាចាប់មួកកាវាជាប់តែម្ដងអ្ហ្មងមិញឃើញថាបានត្រឹមតែឈរសម្លឹងមើលប៉ោងដាច់ពីចម្ងាយតែប៉ុណ្ណោះបាទមិនអាចធ្វើអ្វីបានទេហើយយ៉ាងណាមិញគឺអិចថប់បាញ់មិញសម្រាប់ចិត្តបានល្អបាទស៊ីធัวមួយលៀមលៀមហ្វ្រីហ្វ្រីដែរម្ដងបាទតើគឺលយមែនតើបាទជាលក្ខណៈថាស្ទុបទ្វារផ្ទះហើយកាច់កោម្ដងយកទៅមកបាទនេះគឺជាតិចតិចសម្រាប់អ្នកទាំងអស់គ្នាបាទអាចសិក្សាបានផងដែរបាទល្អមែនតើបាទខ្វាយថាខ្ជិលបញ្ចេញតិចតិច3លានអាចស៊ូបាទចឹងឡើងវិញបាទឥឡូវគាត់ត្រូវតែបញ្ចេញហីព្រោះថា last game សម្រាប់គាត់ហីបាទបាទចឹងហ្គេមនេះគឺហាក់ដូចជាល្អតាមតែសម្រាប់ទីទី2ចឹងសូមឲ្យ fan បានហូលនៅទឹកចិត្តឲ្យពួកគាត់ផងដែរចេះសម្រាប់ fan team X Top សូមស្នេហ៍ឲ្យ team X Top មួយមក
ដេញគ្នាបាទ fan របស់ខាងធីមស្កែមសូមធ្វើការហូមម្នាក់មួយមកអូបាទធីមស្កែមក៏មាន fan ច្រើនអេកថាប់ក៏មាន fan ច្រើនដូចគ្នាបាទពួកគាត់អង្គុយម្នាក់មកឆោងបាទដើម្បីបានហូជុំគ្នាបាទបាទឥឡូវ Niker កន្លែងនេះមកហើយបាទអ្នកក្លាហានបាទប្រដាច់ចាញ់បាត់ហើយហើយយ៉ាងមិនដែរអត់ចូលទេ4-1ចូលឬក៏យ៉ាងណាបាទដូចតែបាននិយាយអូបាទហើយថប់ដៃនេះអាទី1ចាប់វាអាក់ទៅបាទទី1សុទ្ធជាបកចុងក្រោយតែម្ដងត្រីហើយបញ្ចូលទៅមួយ Niker ប្រដាច់យកទៅលើទី1យ៉ាងណាក្ដីប្រដាច់យកទៅលើបាទ Niker យកទៅលើដាក់បោកគៀទៅលើ Niker បាទបាទប្រដាច់យកទៅលើអញ្ចឹងដាក់បោកគៀបាទប៉ុន្តែសាថាមួយថ្មីមួយទៅលើ2វាអាចនៅណៃកាគេមកតែមកណៃកាជួយតែម្ដាយម្ដាយអាចទៅមក2ភ្លើងមួយទៅលើ2ម្ដាយទៅម្ដាយមកប៉ុន្តែចង់ស្លូវាយទៅដល់ណៃវាយអត់ក្រែមគឺជាអ្នកឈ្នះទី5មួយនេះបាទបាទមិញនៅតែសាតែមើលទាន់ញ៉ៃញ៉ៃពេកប្រហែលជាអាល់ដោះទៅបានចំអាទីបោកខាចាស់ព្រោះទៅញ៉ៃញ៉ៃពេកមើលឃើញទាំងអស់បាទប៉ុន្តែឌីមេកគឺអត់មានតែម្ដងចុះណាវិញសមាជិកតែពីររបស់ទីមក្រាមតើអាចធ្វើអ្វីបានក្រៅពីបោកបោកទី2តើគាត់អាចបោកបោកទី3ឬក៏យ៉ាងណាទៀតនៅក្នុងហ្គេមមួយនេះក្រៅពីតែសមាជិករបស់ទីមអេកថាប់និងរីស្ប៉នមក2អ្នកទៀតនៅក្នុងពេល1សកែទៀតបាទយ៉ាងមិនដែរបោកទី3ត្រូវបានគេវាយផ្ដាច់ទាន់ឬក៏មិនទាន់បាទអត់ទាន់ឥឡូវនេះថយបាទយ៉ាងមិនដែរដោយតែបាននិយាយតិចតិចនៅតែតិចតិចសម្រាប់ធីមទាំងពីរបើសិនជាធីមហ្វៃដោយតែបាននិយាយឌីមេនៅអាដោច្រើនតែបើសិនជាគាត់គេត្រូវបានគេចាប់ចូលបានហ្វៃគាត់មិនអាចបញ្ចេញឌីមេរបស់គាត់ដូចគ្នាបាញ់មិញនេះគឺ5ស្មោទល់មុខគ្នាតែម្ដងបាក់ទុំទុំយកហ្មងបាទវ៉ោបាទអ្នកទាំងអស់គ្នាក៏អាចតាមដានទៅលើធីមរបស់ពួកគាត់បានបច្ចុប្បន្នបាទជាហ្គេមហាក់ដូចជាស្ងប់ស្ងាត់មកវិញសម្រាប់ពួកគាត់បន្ទុក25តូននិង20ទោះបីជាធីមស្ក្រាមធីមក្រាមដឹងថាគាត់នាំមកបន្ទុក5បន្ទុកក៏ដោយតែគាត់ដឹងថាធីមហ្វៃខៀលលែងមានន័យអ្វីហើយបាទគឺគាត់ត្រូវតែលេងលក្ខខណ្ឌបច្ចេកទេសទាំងអស់គ្នាបាទអេថ្ងៃនេះចូលមកដាច់បាត់មកជួយបានហើយសំហោកក៏បាននៅតែកើតឡើងបាទអញ្ចឹងទៅហើយកន្លែងនេះបាទម្នាក់ឯងតែប៉ុណ្ណោះបាទតាទី1បាទអាចធំមកហើយកន្លែងនេះអាចចាំម្នាក់ឯងតែប៉ុណ្ណោះបាទយ៉ាងណាមិញបាទប្រដាច់បាទសម្រាប់កន្លែងនេះអាចក្រជាមួយនឹងបាទខុសបាយគេរកគ្នាជាមួយនឹង Niker 3-5យកតែម្ដងបាទយ៉ាងណាមិញ Niker ប្រដាច់យកទៅខ្វៃខុសបាយតោះជាបណ្ដៃគូសិនរបស់កន្លែងចូលទៅបាទចុចប្រូសែន1ដើម្បីទប់បាទសាប1ទៅនឹង3ទប់ជាប់ឬក៏មិនជាប់អាត្រុកបាទយ៉ាងមិនដែរចុចបាយដល់ផងបាទអាត្រុកនៅតែអាចធ្វើបានដកថយទៅក្រៅជាបន្តទៀតសមាជិកធីម3ថាសោះគ្នា2នាក់តើគាត់អាចទប់ជាប់ឬក៏មិនជាប់ហើយសង្ឃឹមមួយរូបចុងក្រោយផ្ដោតជូនទៅលើអាក់ស្ត្រុកបាទបាទមួយទៅនឹង2ចុចបោះផងក្រៅយកតែម្ដងអាត្រុកគាត់ខ្វល់ដូចគ្នាឲ្យគេស៊ីផងក្រៅមួយសិនវាយអូកាឡាទប់ទាបផ្លូវកណ្ដាលធីម3ថាក៏ដឹងយ៉ាងច្បាស់ថាគាត់មិនអាចធ្វើអីបានដូចគ្នាចឹងដកថយមកវិញជាបន្តអសានសិនផងដែរផ្លូវខាងលើចន្លោះចន្លោះខ្លាំងមែនតើជាមួយទីម៉ូបាទជាឆាប់បានល្អមែនតើពេញប្រទីរបស់ខាងធីម3តែម្ដងចឹងដាច់បងកណ្ដាលមួយដូចគ្នាហ្គេមកាន់ខិតទៅចូលលេងហ្គេមខ្លាំងមែនតើបាទ Hero Full ឲ្យធីមឲ្យបាទនៅទី18បាទ18តែតែមិនបាញ់សុំដសារ position របស់ធីម X ថាជាមួយនឹងការកាត់ចំទៅលើឯងតែឯងក៏ថាអីខ្ញុំគាត់ពីក្រោយទៅចាប់ Hero សំខាន់សំខាន់តែគួរឲ្យសោកស្ដាយអ្នកខ្លានមកគួយតុងកែហៅទីវិជាការឃើញឯងឯងបាទមកដល់ដាក់មកអល់ទីខ្ទប់កលៀនជាងស៊ីយោតែម្ដងអញ្ចឹងច្បាស់បងវត្តមានឯងមួយធ្វើឲ្យខាងធីមបាទស្រាមកបាញ់មិញនេះគឺនៅតែអាចវាយ4 5បានតែគួរឲ្យសោកស្ដាយវាយបានតែស្មើអាចឈ្នះចាញ់ណាបាទបាទឃើញថាអាក់ចែលខំបើកមុខឲ្យធីមខ្លាំងមែនតើបាទមិញមក Hero Point ទៅបាត់ហើយបាទនិយាយទៅគេដឹងមកក្បាច់អាចដាច់អាចែលឯងអញ្ចឹងយើងព្រោះទៅបាទខាងធីមក្រែមគឺគាត់មានតេង Fighter តេងជាមួយនឹង Support តេងអញ្ចឹងគឺគាត់សម្រាប់ចិត្តលេងតេងហ្មងទេបាទប៉ុន្តែខាងធីមមិញ Top គឺគាត់មានតេងបាទតេង Full តែម្ដងបាទអញ្ចឹងគឺបាទនិយាយជាមួយនឹង Land Game ជាពិសេសគឺ Fighter ខាងធីម X Top ដល់2រូប
បាទសោះអាសាស៊ីនបែកមួយហើយនៅសោះបែកគូនឹងបែកមួយទៀតបាទចង់យ៉ាងណាវិញធីមទាំងពីរដឹងដូចគ្នាអូអូឆែកម៉ែគ្នាបាទល្អបងអាទីបងអាទីបាទមួយរូបកន្លែងនេះហោះអាទីចូលជាមួយអាខែលចូលមកហើយណៃកងពួកធ្វើការចាប់ណៃកងប្រាយយកទៅលើក្តីបាទសម្រាប់កន្លែងនេះបាទអានោះរបស់អាយធប់ប្រាយយកទៅលើអៀងប៉ុន្តែនៅសល់ជីវិតមួយទៀតមួយដៃចូលក្រោយប្រាច់បានសម្រេចបាទកបោះចាប់ទៅអាខ្នោះពីរដៃតាមទៅកន្លែងនេះណៃកងព្រះអាយតាមម្ដងបាទហៀងដួដល់ទីយ៉ៃកាត់ចង្កេះមួយបានល្អបាត់ផ្លូវមួយបានវិញបាទណៃកងតាំងបានទៅហើយអត់ទេបាទបាទយ៉ាងណាមិញនៅសល់សមាជិក3ទៅនឹង2សមាជិកទី3តោកសល់គ្នាតែ2នាក់តែប៉ុណ្ណោះការកណ្ដាលបាញ់មិញក៏ត្រូវបានគេបន្តិចតែគ្នាធីម33ទៅនឹង2ក៏ដូចជាចង់បុកចូលទៅវិញនឹងក៏យ៉ាងណាដូចតែបាននិយាយអាយថាបាញ់មិញនេះខ្លាំងវាយពេញឲ្យក្រោយណៃកើនៅខាងមុខក៏វាយសមាជិកទី3ថោកដាច់តែអត់ដូចគ្នាអញ្ចឹងមានអាវាយធីមវាយបាញ់ចែកចេញជា2ប្លង់នេះគ្នាបងដែរអាដោះវាយសមរភូមិក្រោយក៏ដូចជាណៃកើវាយសមរភូមិក្រោយនេះគ្នាអញ្ចឹងពួកគាត់ត្រូវតែខែ front line របស់គាត់បើសិនជា fail គឺនឹង fail ទាំងស្រុងតែម្ដងចឹងកណ្ដាលវិញអ្នកដែលលេង front line គឺជោគជ័យបន្តយ៉ាងណាវិញពួកគាត់ចង់មកឆែកមែនឃើញគ្នាវាយឡតអ្នកឡានមកគួយសុំគេហៅធីមជាការគេវាយឡតមួយទៅនឹង3អាចចូលរួមបានដែរតែឡាយមួយដៃមួយដៃកន្លែងនេះបាទដៃខ្សែសំខាន់បាទពីរដៃបាទចាំគួយហកដៃតែម្ដងបាទអាក់សែលម្នាក់អាយតែម្ដងបាទអៀងសុកចិត្តបាទដោថយមួយមួយសិនយ៉ាងណាមិញបាទដៃប្រាក់យកទៅលើអាក់សែលបាទសម្រេចបាទតើអាចខ្លាញ់នេះដល់ម៉ោងអ្នកក្លាហានបាទមួយដៃប្រាក់សំខាន់ឬក៏យ៉ាងណាអាក់ស្ត្រកនៅតែដេញប្រាក់ទៅលើក្តីបាទសម្រេចវិញបាទយ៉ាងម៉េចដែរបាទតែតែតែមានដំណឹងអូអូឆៃម៉ែឃើញតែយ៉ាងណាអាចវាយទៅលើក្បៃពីនឹងដាច់អាស្ត្រកជាប់អីយ៉ាឲ្យទៅមានបាទមួយខ្លាញ់នេះបាទអាក់ស្ត្រកខ្លាញ់នេះ2ដៃ3ដៃដាច់របស់បាទបាត់ទៅហើយបាទអញ្ចឹងសមាជិកទីម5សាប់នេះតែ2នាក់តែប៉ុណ្ណោះចាំមើលតែទីម X ថាមានគ្នា4នាក់តែគាត់បកពាយឬក៏គាត់ធ្វើអ្វីដែរប៉ុន្តែចាំមើលថាគាត់នឹងមានយុទ្ធសាស្ត្រលេងយ៉ាងណាទីម5សាប់គ្នាតែ2នាក់នេះគាត់នឹងកាត់មកវិញក្នុងពេលបន្តិចទៀតនេះគឺ Niger បាទអញ្ចឹងហ្គេមនៅតែមានដំណឹងសម្រាប់ទីមទាំង2ដូចតែបាននិយាយ Fail មកទីម5គឺអាចនឹងចាញ់ហ្គេមមួយនេះដែលទីម X ថាត្រូវ comeback 2ហ្គេមទៅលើទីម5តែទីម5នេះជាហ្គេមបើសិនជាគាត់ឈ្នះគាត់អាចនឹងយកកៅអីវគ្គ4ក្រុមចុងក្រោយនៅក្នុងហ្គេមនេះតែម្ដងបាត់ផ្លូវមួយយ៉ាងមិនដែរបាទដើម្បីបាទ Lord has been slain បាទចឹង Lord លាក់ទៅក្នុងដៃ Team X Top Lord ចាញ់ចំផ្លូវកណ្ដាលទៀតបាទដំបៅកំពុងតែឈឺឈើយកឈើមករុកទៀតចឹងយើងចាំមើលថាវាយបុកកណ្ដាលជាមួយនឹង Lord 6ទល់នឹង5ឈ្នះឬក៏មិនឈ្នះសម្រាប់ខាង Team ទាំង2នេះអាចជា Final Fight សម្រាប់ពួកគាត់តែម្ដងឯងសម្រាប់រឿង Team Crab ជាមួយនឹង Team X Top ដើម្បីដណ្ដើមយកកៅអីវគ្គ4ក្រុមចុងក្រោយនៅក្នុងការប្រកួតរបស់យើងបាទបាទចាំមើលតាតានេះគឺជាឱកាសចុងក្រោយឬក៏យ៉ាងណាយើងចាំទស្សនាទាំងអស់គ្នាបាទបាទចឹងកដានឹងអ៊ូអខ្លាំងមែនតើបាទដោយហែកឋិនហ្នឹងបាទទៅហើយបាទដាក់ទីងងមួយកដាបុកយកតែដល់មានការបាល់ឆាពីលោកប៉ូលីសបាទបងគួយលីងធំគ្រះបិទផ្លូវមួយសិនដើម្បីចាប់ចោលប៉ុន្តែកន្លែងនេះបាទក៏ផៃធ្វើការចរចរអត់ហ៊ានដាក់ចិត្តបាក់អាទីទេចាប់ចោលទៅវាអាចថោកន្លែងនេះជាន់ទៅលើកាឆាលីងតែចេញមួយបាទក៏ផៃក៏ប្រឹងដាក់ទៅលើអាចថោកបាទអាចថោកទៅទេថោកអាចថោកដាក់បាល់ហើយទៀតទៅទីទីបាទហើយបាទបាយតួតែឈ្នះបាអេកសាបាខាំបែកទៅលើបាខាំបែកទៅលើធីមខ្ញុំតួតែបាដឹកដៃធីមក្រាំទៅលេងហ្គេមទី3បាដោយតែបាននិយាយទៅបីជាតារារបស់គាត់ខ្លាំងលេងហ្គេមយ៉ាងណាក៏ដោយក៏លេងហ្គេមគឺនៅជាហ្គេមទឹកដៃធីមក្រាំនៅតែអាចវាយឈ្នះឬក៏វាយស្មើទៅលើតារារបស់អេកថប់ប៉ុន្តែគួរឲ្យសោកស្ដាយចុងក្រោយបាយមីនេះអេកថប់គឺជាអ្នកឈ្នះតារាហើយគាត់ក៏បានឆ្នៃវាយជាមួយនឹងឡតបាអមជាមួយនឹងឡតដូចតែបាននិយាយហេរ៉ូវាយតែហេរ៉ូទៅថាឡតលោតអត់ខ្វល់ទេបាទខ្ញុំវាយតែណាគេវាយគ្នាវាយបាទលោតមិនអង្គុយវាយតែបាទតើតែដាច់តែម្ដងល្អមែនតើសម្រាប់ការលេងរបស់ខាងធីមបាទអេកថប់អំបញ្ញមិញនេះចុងក្រោយគឺតតដៃជាមួយនឹងស្ក្រាមជូនស្ក្រាមទៅលេងហ្គេមទី3ជាមួយនឹងគាត់តតែបានបាទ